ប្រធានអង្គការសុខភាពពិភពលោកកម្ពុជាមិនទាន់ជឿតេក្នុងការធ្វើឲ្យវិបត្តិ COVID-19 មូលមករោគភេរវកម្មក្រដីវិញ អង្គការសុខភាពពិភពលោកបានលើកឡើងថាកម្ពុជានៅតែមានសង្ឃឹមបើទោះបីជាទួលេខក្នុងពិភពលោកក៏ដូចជានៅកម្ពុជាបង្ហាញពីស្ថានភាពជំងឺកូវីដ -19 ដអអក្រក់ក៏ដោយខណៈចំនួនករណីវិជំនាមវីរុសកូវីដ -19 ថ្មីក្នុងមួយសប្តាហ៍បានកាន់ lang ចុះថ្វីដងក្នុងរយៈពេល២ខែគន្លងមកនេះនៅទូទាំងសកលលោកនេះបើយោងតាមសេចក្តីប្រកាសរបស់ WHO កាលពីថ្ងៃទី25ខែ মে សាឆ្នាំ2021នេះនៅទូទាំងសកលលោក ចំនួនករណីវិជ្ជមានไวรัสโควิด -19 ថ្មីក្នុងមួយសប្តាហ៍បានកើនឡើងជាទ្វេដងក្នុងរយៈពេល2ខែគន្លងមកនេះដែលនេះកំពុងជាដៅអត្រាឆ្លងគួរបំភិតបំភ័យកន្លងមកឆមាសនេះនៅកម្ពុជាមានការកើនឡើងគួរឱ្យកត់សម្គាល់នៅករណីឆ្លងថ្មីនៅក្នុងរយៈពេលប្រហែលសប្តាហ៍គន្លងមកនេះដោយក្នុងនោះរយៈពេល7ថ្ងៃចុងក្រោយនេះចំនួនករណីវិជ្ជមានไวรัสโควิด -19 ថ្មីមានចន្លោះពី291ទៅដល់655នាក់ក្នុងមួយថ្ងៃ លោកស្រី বৈ ជាបណ្ឌិតលីអៃឡែនតំណាងឲ្យអង្គការសុខភាពពិភពលោកប្រចាំប្រទេសកម្ពុជាបានថ្លែងថាយើងដឹងថាវាមិនទាន់យឺតទេក្នុងការបង្រ្កាបស្ថានភាពឲ្យល្អប្រសើរឡើងវិញបានយ៉ាងណតែមានសង្ឃឹមជឿជាក់ដល់រាជរដ្ឋាភិបាលកម្ពុជារួមគ្នាធ្វើសកម្មភាពជាធ្លុងមួយប្រជាជាតិមួយនិងសង្គមតែមួយដែលបដិញ្ញាចិត្តប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ដោយសាមគ្គីភាពផ្អែកតាំងជាសកលនាពេលបច្ចុប្បន្ននេះបង្ហាញថាត្រូវមានធាតផ្សំសំខាន់យ៉ាងហោចណាស់ ចំណុច3ដើម្បីអាចដោះស្រាយបញ្ហារាតត្បាតនៃជំងឺឆ្លងមួយនេះប្រកបដោយប្រសិទ្ធភាពបានទី1គឺថ្នាក់ដឹកនាំត្រូវតែបោះជំហានទៅមុខក្នុងការសម្រេចចិត្តនិងដាក់ចេញនៅវិធានការហើយទី2សង្គមទាំងមូលត្រូវតែចូលរួមនិងទី3ពលរដ្ឋគ្រប់គ្នាត្រូវប្រកាន់ខ្ជាប់និងអនុវត្តតាមវិធានការសុខភាពសាធារណៈទាំងអស់ដែលដាក់ចេញលោកស្រីវិជាបណ្ឌិតលីអៃឡែនមានប្រសាសថានៅពេលដែលសមាជិកទាំងអស់នេះរួមគ្នាគេអាចបញ្ឈប់កំណើននិងកាត់បន្ថយការចម្លង បានយើងបានមើលឃើញការដឹកនាំដ៏រឹងមាំរបស់ថ្នាក់ដឹកនាំក្នុងប្រទេសកម្ពុជាក្នុងការធ្វើសេចក្តីសម្រេចចិត្តនិងចាត់វិធានការដ៏លម្អជាច្រើនព្រោះតែការដឹកនាំដ៏ខ្លាំងក្លាតែមួយមុខមិនធន់គ្រប់គ្រាន់ទេគឺចាំបាច់ត្រូវមានការរួបរวมសាមគ្គីគ្នារវាងស្ថាប័នរដ្ឋវិស័យឯកជននិងពលរដ្ឋគ្រប់គ្រងរូបការរួបរวมគ្នានេះគឺគឹនលះនាំទៅដល់ភាពជោគជ័យក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺ Covid-19 ជំងឺ Covid-19 មិនមែនជាវិបត្តិសុខភាពតែមួយមុខប៉ុណ្ណោះ នោះទេប៉ុន្តែវាគឺជាវិបត្តិសេដ្ឋកិច្ចនិងសង្គមផងដែរហើយកෝដៅនៃវិធីនានាការឆ្លើយតបគឺមិនត្រឹមតែដោះស្រាយបញ្ហាផ្នែកសុខភាពប៉ុណ្ណោះទេតែត្រូវការពីអនាគតវិបត្តិសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាផងដែរប្រសិនបើយើងគ្រប់គ្រងស្ថានភាពផ្ទុះឡើងនៃជំងឺនេះមិនបានទេនោះវានឹងមានផលវិបាកផ្នែកសុខភាពក៏ដូចជាផលប៉ះពាល់ដល់សេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរផងដែរលោកស្រីវិជ័យបណ្ឌិតលីអៃឡែនបានថ្លែងទៀតថាគ្មានពេលណាដែលទំនាក់ទំនងរវាងសុខភាពនិងសេដ្ឋកិច្ចត្រូវបានបង្ខំ ហើយយ៉ាងច្បាស់ដូចជាពេលបច្ចុប្បន្ននេះទេហើយដូច្នេះហើយទៅវិស័យឯកជនជាដៃគូសំខាន់នៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីគ្រប់គ្រងការផ្ទុះឡើងនៃជំងឺនេះ virus covid-19 រៀបដាងយេយ៍បំផុតនៅកលលែងដែលមានមនុស្សច្រើនកកកុញនិងកលលែងបិទចិត្តដែលមានមនុស្សនៅចិត្តចិត្តគ្នានៅកម្ពុជាកលលែងទាំងនេះមានដូចជានៅក្លឹបរៀត្រីកលលែងសេវាកំសាន្តផ្សេងៗរោងចក្រនិងផ្សាររួមទាំងនៅតាម activities តូចៗការជួបជុំជាលក្ខណៈគ្រួសារនិងនៅតាមភោជនីយដ្ឋាន ផងដែរលោកស្រីវិជ្ជបណ្ឌិតលីអៃឡែនបានឲ្យដឹងថាការផ្ទុះឡើងនៃជំងឺនេះពេលបច្ចុប្បន្ននៅតាមរងចាក់និងផ្សារនានាជាសាមួយដល់គួរឲ្យឈឺចាប់ដែលរំលឹកប្រាប់យើងអំពីសារៈសំខាន់នៃការដាក់ចេញនិងអនុវត្តវិធានការក្នុងការកាត់បន្ថយហានិភ័យឲ្យបានមុនពេលដែលមានការផ្ទុះណាមួយកើតឡើងដើម្បីបញ្ចៀសការរីករាលដាលនៃមេរោគ